នៅសល់បាញ់ហៀមកកណាមិនដឹងយកធ្វើអីហារី អីគេបាញ់ហៀហ្នឹងហ៎ បាញ់ហៀនេះបាញ់ហៀ ហីនឹងបាញ់ហៀហ្នឹង ហ្នឹងនៅសល់ប៉ុណ្ណឹងមិនដឹងយកធ្វើអី ចង់ថាមកកណោហើយនៅសល់ប៉ុណ្ណឹងម៉ាក់យកទៅធ្វើអីហ្នឹងហ៎ ហឹមមិនដឹងយកធ្វើអីឲ្យទៅកូនឯងហ្នឹង អឺសោមកកពិតលិតហ្នឹងបានហើនឹកឃើញឲ្យញោម ហើយលោកកូនឯងយកទៅធ្វើអីណែយក យកទៅធ្វើអីទៅអូនឹកឃើញហើយឲ្យញោមវិញចឹងអូនឹកឃើញហើយ ហឹមចេះតែឲ្យទៅនៅសល់ប៉ុណ្ណឹងធ្វើអីកើត អ្នកម្ដាយគាត់យកបាញ់ហៀមកចំណិតតូចហ្នឹងហើយយកមកឲ្យខ្ញុំចឹងនេះនិយាយទៅគឺគាត់អត់ចង់យកមកឲ្យទេតែដោយសារតែចង់សាកល្បងថាខ្ញុំយកប៉ុណ្ណឹងហ่ะយកទៅធ្វើអីកើតចឹងនេះចាជាមួយកូននេះហាអីក៏អាចធ្វើកើតដែរឲ្យតែមានរបស់ធ្វើចឹងនេះជីដំបងហ្នឹងគឺយកពេញប៉ោះហ្នឹងយកមកច្រាមសិនចង់កិនក៏បានដែរប៉ុន្តែអត់ចង់ប្រឡាក់ចានឆ្នាំងច្រើនចឹងហើយច្រាមតែហ្មងទៅបន្ទាប់ពីច្រាមពេញប៉ោះហើយឥឡូវនេះហើយយកបាញ់ហៀដែលអ្នកម្ដាយគាត់ឲ្យមកចំណិតតូចហ្នឹងយកទៅធ្វើអាហារដែលមានធម៌ពលពិសេសចឹងណាអាយយហើយឡង់សាហាវហ្មងណាសាហាវមិនសាហាវឥឡូវនេះហាចាប់ដើមក្នុងការធ្វើតែម្ដងណាមានមួយអង្គយូរទេជីដំបងគឺយើងចាក់ខ្លាញ់សិនបងប្អូនអរគ្នាដើម្បីពពងបាញ់ហៀនឹងឯងពពងនេះគឺពពងឲ្យវាស្រួយឲ្យក្លិនឈ្ងុយហើយនឹងក្រហមបន្ទាប់មកទៀតគឺយើងដួសទុកមួយឡែកមកយើងចាប់ដើមក្នុងការលីងពេញប៉ោះម្ដងពេញប៉ោះនេះលីងឲ្យរៀងក្រៀមតិចមកយើងចាក់ទឹកចម្រាញ់យកទឹកវាចេញណាហើយចំអិនសក់សក់ឲ្យបងប្អូនណាគឺឆាបតែម្ដងណាប៊ីឆេះសក់កាច់ក្រាស់ចេញខ្យល់ហើយឥឡូវនេះគឺរួចរាល់ចាប់ផ្ដើមយកទៅដេកតែម្ដងនេះបាញ់ហាងជាមួយនឹងទឹកពេញប៉ោះហើយនឹងទឹកដែលយើងចម្រាញ់ជាមួយនឹងពេញប៉ោះហ្នឹងដាក់វាចូលមកគឺរួចរាល់បងប្អូនហើយអាហារនេះមើលទៅរៀងសាមញ្ញតិចប៉ុន្តែគឺតម្លៃរៀងថ្លៃដែរហ្នឹងណាបងប្អូនអរគ្នាសម្រាប់អាចារ្យនេះគឺតម្លៃ500ដុល្លារ5000ដុល្លារហ្នឹងហើយគឺ500ដុល្លារហ្នឹងឯងបងប្អូនច្បាស់ជាឆ្ងល់ថាអាហារមួយចានតូចញ៉េបហ្នឹងតម្លៃថ្លៃម៉េះហ្នឹងហើយបងប្អូនចង់ដឹងថាថ្លៃដោយរបៀបណាឥឡូវនេះខ្ញុំយកឲ្យអ្នកម្ដាយគាត់ភ្លក់មើលថាអាហារហ្នឹងសមនឹងតម្លៃអត់ចឹងណា Oh my god wow ពេលខាំចូលមាត់ទៅឡើងស្រួយឲ្យឆ្ងាយមានរសជាតិពេញប៉ោះឈ្ងុយឆ្ងាញ់ទៅពេលកាន់តែយូរមានអារម្មណ៍ថាចង់ទៅរាំ ឆ្ងាញ់មែន ហណឥឡូវសមនឹងតម្លៃអត់បងប្អូនម្ហូបនឹង